ដំណើរទៅបោះតង់លើភ្នំកលែនលក្ខណៈ VIP លំដាប់ផ្កាយ5នេះគឺជាធីមបោះតង់លក្ខណៈ professional តែម្ដងណាគឺមានសមាជិកមួយចំនួនអញ្ជើញមកពីប្រទេសថៃហើយមួយចំនួនគឺជាខ្មែរយើងនៅខេត្តសៀមរាបតែម្ដងចង់ដឹងថាការបោះតង់លើភ្នំកលែនមានការលំបាកតក់យ៉ាកឬសប្បាយរីករាយយ៉ាងណាសូមអញ្ជើញទស្សនាទាំងអស់គ្នាបាទសម្រាប់ការដើរលេងដោយបោះតង់គឺវាអត់សូវមានភាពងាយស្រួលក្នុងការធ្វើដំណើរហើយក៏វាអត់សូវមានផាសុកភាពក្នុងការហូបចក់ឬក៏ដេកពួនដោយយើងគេងអូតែលឬផ្ទះសំណាក់ស្អាតៗនោះទេប៉ុន្តែការបោះតង់គឺវាធ្វើឲ្យយើងមានការចងចាំឬអនុស្សាវរីយ៍ដែលយើងបានទៅហើយមិនងាយនឹងអាចបំភ្លេចបានបាទសម្រាប់ចំណុចគោលដៅបោះតង់យើងលើកនេះគឺនៅចំណុចអន្លង់ជើងចាបដែលជាចំណុចដ៏ទាក់ទាញហើយមានទឹកធ្លាក់ស្រស់ស្អាតត្រជាក់ហើយនឹងមានអាកាសធាតុល្អមានវាលកម្រាលថ្មស្អាតហើយមានបន្ទប់ទឹកហើយនឹងមានទីកន្លែងសម្រាប់យើងរៀបចំពិធីជួបជុំមិត្តភ័ក្តិបងប្អូននៅទីនោះផងដែរបាទសម្រាប់ផ្លូវដែលយើងអាចធ្វើដំណើរទៅដល់ទីនោះគឺយើងអាចធ្វើដំណើរដោយឡាន off-road ឡានខ្ពស់ៗហើយនឹងម៉ូតូចំណែកឡានតិចតួចដូចព្រុសដូចអីហ្នឹងគឺមិនអាចទៅរួចទេដោយសារថានៅតាមផ្លូវវាមានជ្រោះវាមានថ្មខ្ពស់វាមានអូរវាមានបន្លាយដែលយើងត្រូវឆ្លងកាត់ច្រើនកន្លែងសម្រាប់ក្រុម adventure ដោយពួកយើងលក្ខណៈផ្លូវបែបនេះគឺជាផ្លូវដែលពួកយើងចូលចិត្តចឹងហើយយើងធ្វើដំណើរដោយរីករាយដោយគ្មានការលំបាកហើយក៏អត់មានការហត់នឿយអីដែរបាទសម្រាប់ការទៅលេងភ្នំកលែនមិនថាទៅដើរលេងធម្មតាឬទៅបោះតង់ទេយើងគួរតែចេញដំណើរពីទីរួមខេត្តសៀមរាបទៅឲ្យបានពីព្រឹកយ៉ាងយូរបំផុតគឺខ្ទង់ម៉ោង 9 ពេលយើងទៅដល់ជើងភ្នំកលែនគឺយើងប្រើពេលប្រហែលជា1 ម៉ោងលើសតិចតួចអញ្ចឹងដល់ជើងភ្នំឡើងទៅលើកំពូលភ្នំគឺគេបិទខ្ទង់ម៉ោង 12 ថ្ងៃត្រង់សម្រាប់ការបន្តដំណើរពីជើងភ្នំឡើងទៅដល់ចំណុចដែលភ្ញៀវទេសចរទូទៅគាត់ទៅលេងគឺលឹង1000ហើយនឹងព្រះអង្គធំហើយនឹងទឹកធ្លាក់ដែលខ្ពស់ជាងគេហ្នឹងគឺយើងប្រើពេលប្រហែលជា45 នាទីសម្រាប់ធីមដែលមានបំណងឡើងទៅបោះតង់គឺយើងត្រូវបន្តដំណើរចេញពីតំបន់ព្រះអង្គធំឆ្លងកាត់ផ្លូវដែលមានព្រៃមានដុំថ្មរដាក់ដប់ហើយនឹងមានទឹកអូរឆ្លងកាត់ហ្នឹងគឺប្រើរយៈពេលប្រហែលជា1 ម៉ោងទៀតទើបយើងទៅដល់តំបន់សម្រាប់បោះតង់គឺអន្លង់ជើង ចាប
ការធ្វើដំណើរលំបាកវាជារឿងផ្សេងប៉ុន្តែការដែលយើងបានមកដល់ទីតាំងវាជារឿងផ្សេងអញ្ចឹងពួកយើងមានតែភាពស្រស់ស្រាយសប្បាយរីករាយជាមួយនឹងទេសភាពជាមួយនឹងទឹកជ្រោះហូរធ្លាក់ជាក់ស្រេបហើយនឹងមានអាកាសធាតុនិយាយទៅគឺសែនមនោរម្យតែម្ដងបាទពេលមកដល់ភ្លាមគឺយើងរៀបចំចាត់ចែងរៀបតង់រៀងៗខ្លួនហើយនឹងរៀបចំត្រៀមម្ហូបអាហារសម្រាប់ពេលល្ងាចបាទសម្រាប់អ្នកដែលជាចិត្តបោះតង់គឺយើងមានភាពងាយស្រួលមានភាពបត់បែនយើងអាចសម្របបានគ្រប់កលៈទេសៈទាំងអស់ជាពិសេសហ្នឹងគឺយើងអាចធ្វើឲ្យជីវិតយើងរីករាយហើយនឹងទទួលបានបទពិសោធន៍ល្អៗជាមួយនឹងធម្មជាតិ